អរគុណច្រើនមែនទែនបងដែលបានចែករំលែកជាមួយពួកយើងហើយនៅក្នុងយុទ្ធនាការរបស់យើងនឹង Just to of us នឹងក៏មានការទទួលសំណួរពីយុវជនក៏ដូចជាប្រិយមិត្តរបស់យើងផងដែរហើយខ្ញុំផ្ទាល់ចង់យកសំណួរពីពួកគាត់នឹងដើម្បីមកសួរបងហើយឲ្យបងជួយធ្វើការចែករំលែកសំណួរទី1នឹងគឺប្រិយមិត្តរបស់យើងក៏បានសួរថាតើមានអារម្មណ៍បែបណាដែរនៅពេលដែលមានផ្ទៃពោះដំបូងហើយតើវាគួរឲ្យខ្លាចដែរឬអត់ហើយសម្រាប់បងតើដែលធ្លាប់មានបទពិសោធន៍បងអាចសុំជួយចែករំលែកអកូនអូនមានកូន2នាក់ដល់ពេលកូនធំធំអស់ហើយប៉ុន្តែនៅពេលដែលអូនសួរបែបហ្នឹងធ្វើឲ្យបងនឹកឃើញភ្លាមដល់ពេលពពួរពេលពពួរតែដំបងហើយអាប់មានការមានកូនរបស់បងគឺជាការមានកូនផែនការដូច្នេះបើនិយាយពីអារម្មណ៍ភ័យអត់ស្អីចាគឺបងមានផែនការបងដឹងថាបងដាក់ផែនការថាបងរៀបការហើយបងមានរៀបការហើយប៉ុន្មានឆ្នាំបងមានកូនហើយពីព្រោះអើយមុនសម្រាប់ចិត្តថាឲ្យមានកូនហ្នឹងអើយគឺបានទៅពិនិត្យសុខភាពផ្លូវកាយប្រកាសថាសុខភាពផ្លូវកាយផ្លូវចិត្តរបស់ខ្លួនឯងរឹងមាំល្អទៅពិនិត្យសុខភាពស្ត្រីដែលមានសុខភាពស្បូនសុខភាពមាត់ស្បូនឯងនឹងទាំងអស់សិនហើយបានជាបងមានកូនហ្នឹងអានឹងពាក់ព័ន្ធជាមួយនឹងផែនការប៉ុន្តែពេលហ្នឹងអារម្មណ៍ដែលដំបូងហ្នឹងគឺស្រឡាញ់រំភើបហើយនឹងស្រឡាញ់មែនតើមានអារម្មណ៍ថាជាចំណែកមួយនៃជីវិតរបស់យើងដែលនៅក្នុងពោះរបស់យើងណា It's so good វាជាអារម្មណ៍ល្អមែនតើប៉ុន្តែបងដឹងថាម្នាក់ខុសគ្នាណាបងដឹងថាម្នាក់ខុសគ្នាអារម្មណ៍ដែលបងនិយាយហ្នឹងជាអារម្មណ៍ផ្ទាល់ខ្លួនរបស់បងពីព្រោះបងដូចបងនិយាយចឹងបងមានផែនការច្បាស់លាស់បងរំពឹងថានឹងកើតឡើងអ្នកខ្លះទៀតប្រសិនបើអត់មានផែនការមិនដឹងបងសម័យថាគាត់ប្រហែលជាភ័យខ្លាចហើយមិនដឹងទៅទៅរកអ្នកណាជួយទៅពិភាក្សាជាមួយដៃគូអាចដៃគូបដិសេធអាចដៃគូបង្ខំឲ្យទៅយកចេញឬក៏អីចឹងអញ្ចឹងអារម្មណ៍គឺស្មុគស្មាញខុសគ្នាផ្លែកពីគ្នាពីម្នាក់ណាហើយទាំងអស់ហ្នឹងហើយបាត់ពិសារដែលបងចែកម្លែកមិញហ្នឹងហើយតែដែលបងចាំលើកទឹកចិត្តឲ្យយុវជនគ្រប់រូបដើម្បីឲ្យខ្លួនឯងរីករាយជាមួយនឹងផ្ទៃពោះជាមួយនឹងការបង្កកំណើតរបស់កូនយើងហ្នឹងគួរតែមានផែនការទៅចេញម្ដងទៀតថារៀបការក៏ដោយមិនទាន់រៀបការក៏ដោយការរួមភេទមានឬក៏មិនមានជាពិសេសអ្នកដែលមានពាក់ព័ន្ធជាមួយនឹងការរួមភេទគួរតែគិតគូររឿងការពន្យាកំណើតបែបទំនើបហ្នឹងដើម្បីធ្វើឲ្យខ្លួនឯងត្រៀមខ្លួនឲ្យបានគ្រប់គ្រាន់កុំឲ្យខ្លួនឯងភ័យកុំឲ្យខ្លួនឯងភ័យតែភ័យឲ្យមានរឿងច្រើនណាស់ស្មុគស្មាញណាស់ចា៎ហើយមិនទាន់អស់ទេយើងនៅមានសំណួរបន្ថែមទៀតដើម្បីសួរបងនៅក្នុងថ្ងៃនេះសំណួរបន្ទាប់គឺប្រិមត្តរបស់យើងគាត់បានសួរថាតើនៅអាយុប្រហែលដែលត្រឹមត្រូវសម្រាប់ការចាប់ដើមរៀបការឬក៏ចាប់ដើមមានគ្រួសារសំណួរល្អអើយបងគិតថាដូចអត់មានប្រទេសណាឬក៏អត់មានអ្នកណាគ្រួសារណាកំណត់ថាអាយុប៉ុណ្ណាត្រូវចាប់ដើមបង្កើតគ្រួសារបានទេណាប៉ុន្តែ of course ក៏ពិតទៅតោះតើយើងតាមស្របអាយុច្បាប់ដែលប្រទេសយើងគឺ18ឡើងតែគ្រាន់ថាបើអាយុថាមានដៃគូហើយរៀបការដូចជាអត់មានអ្នកណាបានកំណត់ថាអ្នកឯងទាល់តែ25ឆ្នាំរៀបការអីអត់មានទេណាតែអ្វីដែលសំខាន់នោះគឺថាបើយើងសម្រេចចិត្តមានដៃគូជីវិតហើយមានគ្រួសារបង្កើតគ្រួសារមានកូនមានអីហ្នឹងគឺត្រូវតែគួរតែអនុលោមជាមួយនឹងផែនការរបស់យើងណាផែនការរបស់យើងពីព្រោះផែនការរបស់យើងបានរៀបចំរួចជាស្រេចហើយថាក្នុងវ័យនេះខ្ញុំនឹងទៅសម្រេចបានអីមួយសម្រេចបញ្ចប់ការរៀនសូត្របានការងារធ្វើបានយ៉ាងហោចណាស់ក៏បានប្រាក់ខែប៉ុណ្នេះដែរដើម្បីឲ្យមានកូនទៅការចំណាយផ្សេងៗវាកើនអញ្ចឹងទៅអញ្ចឹងថាការសម្រេចចិត្តយកកូនគឺវាអនុលោមជាមួយនឹងផែនការប្រចាំជីវិតរបស់យើងហ្នឹងគឺជាអ្វីដែលសំខាន់ហើយនឹងចាំបាច់បំផុតនឹងចា៎បាទចាអរគុណច្រើនមែនទែនបងសម្រាប់ជំនួយ2ខាងលើឆ្លងកាត់ការឆ្លើយទាំង2សំណួរមកឃើញថាបងពិតជាមានបទពិសោធន៍ច្រើនមែនទែនតទៅជាមួយនឹងការរៀបផែនការជីវិតក៏ដូចជាជីវិតដែលមានវិបីអញ្ចឹងណាបងប៉ុន្តែដោយឡែកបងខ្ញុំមានសំណួរមួយពីត្រីមិត្តរបស់យើងដែលគាត់ឆ្លាតបានឆ្លាតមកពីកសាបណាបងគាត់បានសួរថាមិត្តចិត្តរៀបការហើយប៉ុន្តែដោយឡែកដៃគូគាត់នឹងគាត់ចង់បានបេប៊ីព្រាមព្រាមគាត់ចង់បានកូនព្រាមព្រាមអញ្ចឹងណាបងប៉ុន្តែដោយឡែកគាត់គិតថាការមានបេប៊ីអាចប៉ះពាល់ទៅដល់ផែនការជីវិតរបស់គាត់ផ្សេងផ្សេងអញ្ចឹងសម្រាប់បងតតដែលជាអ្នកធំឆ្លងកាត់ហើយបងមានយោបល់ក៏ដូចជាទីប្រឹក្សាយ៉ាងម៉េចដែរសម្រាប់គាត់អញ្ចឹងណាបងអរគុណអរគុណអរគុណម្ចាស់សំណួរអាយបងសម័យដល់អ្នកសួរសម័យដែរថាគាត់ជាមនុស្សដែលមានផែនការច្បាស់លាស់ហ
ហើយគាត់សួរហ្នឹងបារម្ភមានការបារម្ភច្រើនហើយជាពិសេសរឿងថាធ្វើម៉េចទៅបើខ្ញុំអត់ចង់ហងស្វាមីអនាគតស្វាមីខ្ញុំចង់ហ្នឹងណាអូខេហ្នឹងហើយអូខេហើយសម្រាប់បងគិតថាក្នុងករណីគាត់ហ្នឹងគាត់គួរតែទៅចែកគ្នាយកវាមកនិយាយជាមួយដៃគូរបស់គាត់ឬក៏ស្វាមីរបស់គាត់ហ្នឹងហើយការទៅចែកគ្នាពន្យល់ពីហេតុផលថាហេតុអីមូលហេតុអីបានជាខ្ញុំអត់តន់ចង់បានហើយប្រាប់គ្នានិយាយគ្នាប្រាប់គ្នាអំពីផែនការជីវិតរៀងខ្លួនថាផែនការរបស់ខ្ញុំចង់បានអីខ្លះអញ្ចឹងចំណុចទី1គឺទៅចែកគ្នាយកវាមកទៅចែកគ្នាកុំលាក់ហើយកុំធ្វើតាមគេដោយអត់បានស្ដាប់ខ្លួនឯងបានຕົកមូលពីថាហ្នឹងហើយបើຕົកមូលចែកគ្នាចាចាហើយពេលយើងមានកូនហើយហ្នឹងពេលយើងមានកូនវាមិនមែនជារឿងអីដែលបំផ្លាញជីវិតយើងអីទេគ្រាន់ថាវាប៉ះពាល់ផលប៉ះពាល់ហ្នឹងគឺវាអាចពន្យាណាវាអាចពន្យាផែនការរបស់យើងតែផលប៉ះពាល់មួយទៀតគឺអាចប៉ះពាល់ជាមួយនឹងសេដ្ឋកិច្ចប៉ះពាល់ជាមួយនឹងកម្លាំងប៉ះពាល់ជាមួយនឹងនិយាយទៅប៉ះពាល់ប្រចាំប៉ះពាល់ខ្លួនយើងតែម្ដងពីព្រោះយើងយកម្នាក់ទៀតមកដាក់នៅក្នុងពោះយើងហ្នឹងហើយអញ្ចឹងហើយយើងតែចិញ្ចឹមគាត់តាំងពីក្នុងពោះចេញមកយើងតែចិញ្ចឹមគាត់ទៀតដូច្នេះទៅចែកគ្នាថាបើខ្ញុំអត់ចង់បានហើយបើខ្ញុំចង់បានហ្នឹងឥឡូវយើងបន្តបើថាទៅចែកគ្នាអត់ឈ្នះទេគាត់នៅតែចង់បានតស៊ូមកតែអស់ផលិតភាពហើយធ្វើផែនការជាមួយគ្នាទៀតណាធ្វើផែនការបន្ថែមទៀតថាឥឡូវបើមានមែនយើងនឹងធ្វើអីជាមួយគ្នាខ្ញុំចង់នៅតែសម្រេចផែនការរបស់ខ្ញុំរៀនអនុបណ្ឌិតតើបងឬក៏អូនដែលជាអ្នកចង់បានហ្នឹងមានចំណែកធ្វើអីខ្លះនៅក្នុងហ្នឹងមែនកើតមកហើយឲ្យខ្ញុំរับរងតែម្នាក់ឯងទេដូច្នេះការទៅចែកគ្នាហ្នឹងគឺសំខាន់ខ្លាំងមែនតើចាសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគិតថាអីដែលបងចែករំលែកក៏ពិតជាមានអត្ថប្រយោជន៍មែនទែនសម្រាប់យុវជនយើងហើយខ្ញុំអរគុណមែនទែនដែលបងបានចូលរួមជាមួយពួកខ្ញុំថ្ងៃនេះអរគុណជារួមដើម្បីសង្ខេបឲ្យអ្នកទាំងអស់គ្នាសូមអ្នកទាំងអស់គ្នាធ្វើការសម្រេចចិត្តឲ្យបានសកម្មគិតពិចារណាឲ្យបានច្បាស់លាស់គឺតាមផែនការរបស់អ្នកសម្រាប់អនាគតរបស់អ្នកឲ្យបានត្រឹមត្រូវនិងប្រើប្រាស់មធ្យោបាយពលាកំណត់ដែលទំនើបដើម្បីសម្រេចលក្ខណៈប្រសិនបើអ្នកទាំងអស់គ្នានៅមានសំណួរឬក៏មានចម្ងល់បន្ថែមអាចផ្ញើសារមកកាន់ពួកយើងបានតាមរយៈទំព័រ Facebook ឬមួយក៏គេហទំព័ររបស់ពួកយើងហើយសូមគុំបារម្ភការផ្ញើសំណួររបស់លោកអ្នកគឺមិនត្រូវបានបង្ហាញអត្តសញ្ញាណនោះទេពួកយើងនឹងលើកយកសំណួរទាំងនោះមកសាកសួរវាគ្មិនរបស់ពួកយើងនៅតាមរយៈវីដេអូបន្តទៀតផងដែរលោកអ្នកក៏អាចចូលទៅកាន់ Facebook Page របស់ Dot Slap ដើម្បីស្វែងយល់ព័ត៌មានបន្ថែមទាក់ទងជាមួយនឹងវិធីសាស្ត្រពន្យាកំណត់បែបទំនើបដែលយើងមានព័ត៌មាននៅទីនឹងស្រេចអញ្ចឹងថ្ងៃនេះពួកយើងទាំងអស់គ្នាសូមអរគុណនិងសូមជម្រាបលា